តោះឥឡូវម្លឹកទៅលោកគ្រូណាមិញមិញយើងយើងហើយយើងបញ្ចូលឲ្យមួយសារហើយឥឡូវរំលឹកខ្ញុំចង់ឲ្យលោកគ្រូចាប់ផ្ដើមពីបញ្ចូលហ្គាសយើង recycle ហ្គាសនៅពីក្នុងអឺអឺធុងរបស់យើងនេះចូលមកក្នុងម៉ាស៊ីន បាទ នៅក្នុងនេះវាមាននេះវាមាន internal tank របស់វាមួយសម្រាប់ stock ណាហ្នឹងហើយអញ្ចឹងយើងមានថាយើង recycle វាមកនេះអញ្ចឹងយើងចាប់ផ្ដើមពីជំហានដំបូងយើងទៅមកយើងបញ្ចូលតែបន្តិចបានដោយសារហ្គាសក្នុងនេះវាមានគ្រប់ហើយអញ្ចឹងដល់ពេលណាយើងបើកម៉ាស៊ីនមកក៏មានហ្គាសគឺវាវាដាក់ប្រហែលគីឡូនេះសល់1គីឡូ7ខាំគីឡូ7ខាំ92ណាហ្នឹងហើយបាទបន្ទាប់មកលោកគ្រូបើកបាទអត់តអឺដំបូងអញ្ចឹងអឺយើងយើងនេះសិនណាវាវាវាត្រូវបញ្ចេញខ្យល់ពីនយោសិនហ្នឹងណាតែឥឡូវលោកគ្រូបើកហើយទៅហើយតែដំបូងទៅពេលដល់ពេលអឺនេះជាត្រូវបញ្ចេញខ្យល់វាបឺតអាខ្យល់អាខ្យល់នៅហ្នឹងនិយាយទៅម៉ាស៊ីននេះគឺវាអត់ឲ្យមានខ្យល់ក្នុងប្រព័ន្ធទេណាគឺវាការពារអានយោអានយោយោពេលដែលយើងដោះវាចេញវាមានខ្យល់ក្នុងហ្នឹងអញ្ចឹងពេលយើងចាប់ចូលបើកមកបើកមកផាច់ខ្យល់ចូលបាត់ឃើញទេការពារតែឥឡូវលោកគ្រូបើកហើយណា មូលនេះចូល បាក់ហើយយកក៏នេះសិនណាហើយយើងចូលទៅក្នុង function របស់វាយើងចូលកន្លែងនេះនេះគ្រូ tank fill tank fill នេះអត់ទេអត់ថាច់ទេអាហ្នឹងចុចនេះអត់ទេចុចនេះសិនអានេះសម្រាប់ select ទៅចុចហ្នឹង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  OK មកហ្នឹងហើយបន្តមកយើងមើលអក្សរវាផងបន្តអាចចុចណាយើងមើលអក្សរវាប្រាប់ទៅនេះ fill process Refrigerant. This one that total tank to the internal tank. ហ្នឹងអញ្ចឹងវាប្រាប់ថាវាបឺតពីអានោះមកមកក្នុងធុងនេះ បាទ ណាអញ្ចឹងយើង OK មកតមកទៀតអីគេទៀតណាបិទអីគេវាឲ្យបិទវ៉ាល់សិនណាបិទវ៉ាល់មកសិនដើម្បីអីដើម្បីឲ្យវាបឺតខ្យល់ចេញអស់សិនហ្នឹងហើយបិទហើយណាជាប់ហ្នឹង បាទ បិទតិចយ៉ាអត់យ៉ាអត់បិទហ្នឹងយ៉ាបឺតវាអស់អឺគេត OK នេះវាវា clear ទៅយោឃើញទេអត់ទេមិញដោយសារលោកគ្រូបើកហ្គាសឥឡូវដល់នេះសិនលោកគ្រូបើកអឺបិទអាហ្នឹងហើយលោកគ្រូបើកបើកទៅយោនោះឲ្យចេញហ្គាសអស់សិន ណាឲ្យវាចេញអស់ឲ្យឲ្យខ្យល់ចូលណាឲ្យវាធូរយ៉ាងណាតាចាប់ចូល ថតថតខាងនេះខុសជ្រុង ជាប់ណា បាទ OK ទៀត OK យើងត្រូវបញ្ចូលប្រហែលគីឡូនេះវាប្រាប់យើងត្រូវបញ្ចូលអានេះគីឡូអានេះគីឡូនៅក្នុងធុងហ្គាសនៅក្នុងធុងមានហើយ បាទ នេះ1គីឡូចិត្តគេណាអញ្ចឹងយើងបញ្ចូលតែបន្តិចបានដើម្បីប្រកបកិច្ចឲ្យលោកគ្រូយល់អញ្ចឹងណាឥឡូវបញ្ចូលប្រហែលប្រហែលក្រាមតោះបញ្ចូលប្រហែលក្រាមលោកគ្រូលុបសិនលុបសិនឥឡូវបញ្ចូលតែ5ក្រាមអីបានហើយណាអរេចុច5 5ក្រាមបានតែបន្តិចឬក៏10ក្រាមឲ្យច្រើនតិចឲ្យបានយូរតិច50 OK 50ក្រាមតោះ ទៅទៅ OK តោះ OK ប៉ុន្តែលោកគ្រូត្រូវកាប់ធុងសិនបើកបើកនៅនេះវានេះវាពងចេញខ្យល់ពីយោតោះកាប់លោកបើកកាប់ធុងមកដើរហើយហ្នឹងហើយបាន10ហ្នឹង20 30 38និយាយគ្រប់ឡើយ OK គ្រប់ហើយណាទៅគ្រប់បាទចេញ OK មកហ្នឹង មួយបិទ តណាតណាទៅមើលទៅសិនលោកគ្រូលោកគ្រូអត់តនេះលោកគ្រូចេញលឿនពេកវាត្រូវយើងយើងត្រូវបិទអានោះយើងបិទអានោះផ្ងាធុងយើងបិទបាន បាទ ផ្ងាធុងហ្នឹងបិទបានបិទបានហើយវាបឺតខ្យល់ចេញវីដេអូអញ្ចឹងលោកគ្រូផ្ងាធុងតែអញ្ចឹងបឺតមកអស់ហើយមកណែបិទបិទបានហ្នឹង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 អញ្ចឹងយើងអានឡោមទៅតាម process របស់វាអញ្ចឹងណាហ្នឹងហ្នឹងវាវាខុសឆ្គងតិចតួចអត់អីវានៅតែម៉ាស៊ីនវានៅដដែលអញ្ចឹងតែវាបឺតមកអស់នេះវាបឺតមកអស់ណាវាបឺតមកអស់វាដាច់ហើយណាពេលដែលយើងបឺតហ្គាសមកគ្រប់ចំនួនដែលយើងកំណត់ហើយលោកគ្រូផ្ងាធុងវិញ បាទ ផ្ងាធុងវិញឲ្យបិទបានបិទបានដើម្បីឲ្យវាបឺតអាហ្គាសដែលសល់នៅក្នុងយោនឹងចូលមកក្នុងធុងនេះអស់នៅក្នុងធុងនៅក្នុង internal tank របស់វានេះណាហ្នឹងហើយចប់ហើយណានិយាយតិចវាបិទឡើយវាការពារធ្វើម៉េចកុំឲ្យអាហ្គាសហ្នឹងចេញទៅបរិយាកាស បាទ សំបីតែមួយដំណក់ក៏អត់ឲ្យចេញដែរឃើញវាបឺតតាំងពីហ្គាសនៅក្នុងតយោនឹងចូលមកក្នុងធុងនេះទាំងអស់ហើយបានឲ្យយើងដោះតយោចេញ បាទ ណាអស់នៅសល់តិចទៀតណាតិចទៀតមិនសូវដល់មិនបាច់បឺតយូរពេកទេហ្នឹងយើងផ្ដាច់វាបានអត់អីទេវាអត់វាអត់ auto ទេហ្នឹងតោះ អឺយើងពេលពេលដែលយើងនេះហើយយើងមិនត្រូវដោះអាតយោដោះអាតយោនឹងចេញបាទហើយបន្តមកយើងចាប់វាទៅលើឡានបាទ បែកហ្នឹងបាទបន្ទាប់មកលោកពូមើលវាថាវាកំពុងនៅក្នុងទឹកនៅក្នុងអឺអឺ Receive pressure. ហ្នឹងហើយនេះ It's complete ណា complete ទេ បាទ complete ទេអញ្ចឹងវាប្រាប់យើងថាមិញយើងបញ្ចូលបន្ថែមប៉ុន្មាន50ក្រាមអា50ក្រាមឥឡូវនៅក្នុងធុងយើងមានប៉ុន្មាន 2 290 អត់290ប៉ុន្តែដោយសារអីដោយសារតែលោកគ្រូផ្ងាអាអាអានេះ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  target ដែលយើងកំណត់ថាយើងយើងបញ្ចូលប៉ុណ្ណេះប៉ុន្តែស្រាប់វាចូលបានប៉ុណ្ណេះមូលហេតុអី និយាយយើង ភ្លេចបិទអានោះ បាទ ហ្នឹងហើយភ្លេចបិទអញ្ចឹងវាចូលមកថែមទៀតគេចូលទៅលើ target របស់យើងវាប្រាប់យើងទៀតណាហ្នឹងហើយហើយយើង exit វាមកណាបន្ទាប់មកនៅពេលដែលយើងបញ្ចូល gas ទៅក្នុងធុងហើយឥឡូវ gas វាអឺអឺក្នុងក្នុង internal tank នេះវាមាន gas ហើយ បាទ អញ្ចឹងលោកគ្រូចង់ចូលមុខងារ auto ក៏បានលោកគ្រូចង់ចូលលក្ខណៈ manual ក៏បាន manual វាវាពិបាកលោកគ្រូត្រូវបឺតប្រេងលោកគ្រូត្រូវអឺអឺ vacuum វាណា បាទ តែបើសិនជាយើងចូល auto លឿននេះរើសយក auto មកលឿននេះ auto mode OK ហ្នឹងហើយមួយស៊ូស៊ូវាស៊ូវាស៊ូវាប្រាប់យើងណាអឺ refresh recovery vacuum and charge automatically. អឺតោះ OK ហ្នឹង លោកគ្រូយល់ពាក្យ recovery អត់ recovery ហ្នឹងបានន័យថាអឺដូចយើង ទេ បើតសារ និយាយនិយាយនិយាយលក្ខណៈឲ្យងាយយល់គឺថាយើងយើងផ្ទេរផ្ទេរពីកន្លែងមួយទៅកន្លែងមួយ បាទ អាហ្នឹងសម្រាប់នៅក្នុងប្រព័ន្ធម៉ាស៊ីននេះណា បាទ យើងកុំបកតិន័យអីផ្សេងព្រោះភាសាអង់គ្លេសយើងបកបានច្រើនតែក្នុងម៉ាស៊ីននេះបានថាយើងផ្ទេរពីធុងមួយមកធុងមួយ បាទ ផ្ទេរពីធុងមួយទៅផ្ទេរពីឡានមកក្នុងធុងយើងបឺតពីឡានមកក្នុងធុងយើងផ្ទេរពីពីធុងទៅក្នុងឡាន បាទ អាហ្នឹងណាយើងប្រើគេប្រើពាក្យហ្នឹងណាឥឡូវលោកគ្រូមិនបាច់ចាំយក recovery ទៀតទេលោកគ្រូយកតែ vacuum ហើយនឹង charge មក vacuum បានន័យថាបឺតខ្យល់ចេញពីក្នុងប្រព័ន្ធរបស់ឡានណាហើយបន្ទាប់មក charge គឺយើងបញ្ចូលហ្គាសទៅក្នុងវិញ បាទ ណាតោះ OK មកអេចុចចុចអឺនេះហ្នឹង OK មើលមើលវាផងមើលផងវា Let ប្រាប់ the យើង connect the red the bowl hole. Red Bull ហ្នឹង Red Bull ហ្នឹងអានោះ នេះ ណាហ្នឹង ហើយបើក ហើយបើក បើកទាំង high បើកទាំង low នេះបន្តមកវាឲ្យបើកបើកមូលចូលហ្នឹងគ្រូបើកមូលចូលបានយើងសង្កត់វ៉ាល់វាមើលមើលបណ្ឌិតសិនបណ្ឌិតសិនឥឡូវមូលចេញសិនណាមូលចេញសិនមក គ្រូមូលមិនខ្លាំងទេបើបើកអស់ហើយ អូបើកអស់ហើយ OK បើកអស់ហើយតោះតោះអញ្ចឹងយើង OK អូបន្ទាប់មកវាវាឲ្យយើងកំណត់ថាយើងចង់ vacuum ប្រហែលនាទីស្តង់ដាដូចខ្ញុំប្រាប់មុនប្រហែលស្តង់ដាវា អឺ35 32និយាយទៅចន្លោះពី15ទៅ40នាទី បាទ អាស្រ័យទៅលើឡានអាស្រ័យទៅលើការងារយើងចង់ធ្វើដែរយើងចង់បឺតដល់30នាទីក៏បាន40នាទីក៏បានហ្នឹងណាតែឥឡូវនេះគ្រាន់តែយើងរំលឹកចឹងមិនបាច់បឺតយូរទេណាលោកគ្រូបឺតទៅត្រឹម3នាទីបានហើយណានេះលុបវាលុបវាចោលសិនលុបវាចោលសិន1 2 3បាទបឺត3នាទីបានហើយហើយបរិមាណហ្គាសដែលយើងបញ្ចូលទៅតាមប្រភេទឡានឡានខ្លះ5អឺ550ក្រាមឡានខ្លះ600ក្រាម700ក្រាមអានេះ Ford នេះប៉ុន្មាន Ford នេះ 8 8ហ៎ បាទ 800ក្រាមអញ្ចឹងលោកគ្រូដាក់800ក្រាមមកចុចសញ្ញា tab នេះមក OK វាយ8 delete សិន delete សិន delete សិន OK 800ហ្នឹងហើយយើង OK ហឹមបន្ទាប់មកវាប្រាប់យើងនេះប្រាប់ជួវាបើទៅណាអញ្ចឹងវាបឺតរយៈពេល3នាទីណាអានេះនាទីដែលវាដើរ ស្កប់សិនហ្នឹង តែរៀនវាចាប់ច្រើនពេកទៅយើង OK ណា បាទ ណាអានេះពេលដែលវាដល់នេះណាវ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 ា test leak ឲ្យយើងទៀតពេលដែលវា vacuum ហើយវា test leak បើក្នុងករណីពេលដែលវាបឺតនេះ vacuum នឹងហើយអញ្ចឹងតនិចនឹងឡើងមកលើវិញណាឡើងមកដល់សូន្យវិញបើនៅវាលិចខ្យល់បានវាឡើងមែនទេ បាទ វាលិចខ្យល់ចូលនៅក្នុងប្រព័ន្ធណាអញ្ចឹងវាតេស្តរយៈពេល2នាទីជាងណាតែយើងមិនបាច់ចាំនេះយើង ឥឡូវ skip ពេលនេះ វាបា ចាំយើងអាប្រេងកុំព្យូទ័រនោះយើង នកុំកុំកុំតណា អត់ទាន់ អានេះអានេះយើងខ្ជិលតេស្តលិចណាយើង skip វាទៅណា skip បានណា នេះនេះនេះណា OK skip វាបន្ទាប់មកវាប្រាប់ថាម៉េច please add new oil add នៅឯណា new oil នេះណានេះមកខាងនេះកាមេរ៉ាមកខាងនេះអញ្ចឹងកំប៉ុងប្រេងនេះកំប៉ុងប្រេងថ្មីនេះកំប៉ុងប្រេងចាស់ណាកំប៉ុងប្រេងចាស់ព្រោះយើងអត់មានប្រេងបឺតទេព្រោះយើងបង្ហូរចោលអស់ចាំមានប្រេងបឺតមកអានេះយើងចង់ add វាបញ្ចូលយើងគ្រាន់តែចុចប៊ូតុងនេះហើយយើងមើលកម្រិតវាថាឥឡូវយើងបញ្ចូលប្រមាណគេប្រាប់ណាពេលដែលលោកគ្រូបញ្ចូលប្រេងគេប្រាប់នៅណែក្នុងករណីប្រព័ន្ធនឹងថ្មីប្រេងគេប្រាប់ថាម៉េចបញ្ចូលអត់ឲ្យក្រោម100មីលី មី លីត្រ លីលីត្រទេ ឃើញទេគេប្រាប់ដែរ មីលីលី អត់ឲ្យក្រោមហ្នឹងទេណា បាទ ប៉ុន្តែយើងមិនបញ្ចូលច្រើនដងអញ្ចឹងយើងអាចបញ្ចូលតាមវាបានទេ បាទ បើបញ្ចូលច្រើនពេកលោកកុំសើមកអញ្ចឹងយើងបញ្ចូលតែបន្តិចបានហើយណាចូលបន្តិចបានហើយយើងជិះពេលយើងចុចវាទៅប្រេងវាបឺតវាស្រកទៅតាមហ្នឹងណាអញ្ចឹងមួយកាំហ្នឹងប្រហែលមីលីត្រលោកគ្រូចាំគណនាខ្លួនឯងណា បាទ តែយើងខ្ញុំបឺតឥឡូវខ្ញុំបឺតតែមួយកាំឯណានេះខ្ញុំបឺតតែមួយកាំគេណា បាទ បាទបន្ទាប់មកធ្វើម៉េចធ្វើម៉េចទៀត ថយក្រោយ វាឲ្យ exit បាទ បាទតែយើង exit ទៅវាធ្វើម៉េច វាបញ្ចូល លោកគ្រូស្ទាបតយោស្ទាបតយោឃើញទេថ្ងៃគេវាចូលគេវាចូលតាមយោហាយ បាទ បាទចូលហើយនេះនេះមើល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 ចូលយើងបញ្ចូល800ក្រាមអញ្ចឹងវាបញ្ចូលដល់តែគ្រប់គ្រប់800ក្រាមហ្នឹង400ជាងហ្នឹងបញ្ចូលហ្នឹងមានអីរុញបញ្ចូលវាឧទាហរណ៍មានអីរុញបញ្ចូល បាទ ហើយអីវាចូលទៅក្នុងប្រព័ន្ធស្រួលមែន ចូលតាមរយៈអឺពេលដែលយើងឲ្យវាចូលជាជារាវលក្ខខណ្ឌជារាវអញ្ចឹងដាច់ខាតត្រូវតែប្រព័ន្ធវាចូលទៅតាមតយោហាយ អត់ទេខ្ញុំចង់និយាយថានេះវាកំពុងចូលទេវាកំពុងចូលហ្នឹងវាមានអីរុញមានហ្នឹង វិសម្ពាធដោយសារមិញយើងប្រើវិសម្ពាធដើម្បីឲ្យវា OK បាល់ស៊ូម បាទ ពេលអញ្ចឹង បាទ ពេលដែលយើងបើកវ៉ាល់ អញ្ចឹងវាបញ្ចូលទៅស្រួលដោយសារអីដោយសារក្នុងនោះវាមានវិសម្ពាធ បាទ ទី1ទី2ខាងក្នុងធុងនេះមានអីគេសម្ពាធប្រមាណគីឡូនេះ បាទ ឃើញទេអញ្ចឹងអាខាងនោះវាវាមានវិសម្ពាធហើយអានេះមានសម្ពាធរុញទៀត បាទ គ្រាន់តែបើកវ៉ាន់ផាច់ចូលវមែនទេ បាទបាទ អញ្ចឹងវាចូលតទៅគ្រប់ហ្នឹងគ្រប់ហើយ OK OK វានេះអីគេនេះវាឲ្យចេញ start AC AC ទៅ max អញ្ចឹងវាឲ្យយើងបញ្ឆេះវាឲ្យយើងបញ្ឆេះ ហើយកុងតាក់ បើក ចូលឲ្យ បាទបើកកង្ហាលទៅតង់ហាយ បាទ ណាហើយអាអាសីតុណ្ហភាពហ្នឹងឲ្យបើកមក low អស់ low temperature ឃើញទេ set set នោះ air inlet air outlet នេះបាទ តែមិញអាមុនហ្នឹងដូចលក្ខខលក្ខខណ្ឌហ្នឹងបាត់ហើយសិននេះតាមបាត់ទេ អត់ទេមកពីអញ្ចេះទេមកពីយើងចុចទៅមុខរំលង step វា បាទ អឺអានេះយើងធ្វើតាម step step ដោយសារយើងថតទុកមើលយើងធ្វើតាម step វាបច្ចេះចេះចេះបច្ចេះម៉ាស៊ីនណាបច្ចេះម៉ាស៊ីន ឆែមសិនបាន សោសោសោ សអនពីរដងហ្នឹងបាត់យូរអានោះ volume បាត់យូរ low ទៅហ្នឹង ឡូទៅជាតា ហ្នឹងវាឲ្យបើក ជាអែមណា អៅអូអៅ ហាលហាយអីអាស្ថានភាពហ្នឹងឡូត្រូវហើយ វានឹង outlet មួយទៀតអានេះមួយទៀតពីរមុខងារអាហ្នឹងអាហ្នឹងមានអាចេញចេញក្រៅមួយទៀតអានេះចូលក្នុងទៀតអានេះបាត់បាត់អត់អីទេអាហ្នឹងក៏វាដែរ នេះអានេះសម្ពាធនៅក្នុងប្រព័ន្ធណា បាទ សម្ពាធនៅក្នុងប្រព័ន្ធនេះអឺយើងមើលគ្រប់គ្រប់ណាគឺចន្លោះពី14ដល់16ចេះអែមបង បាទ បាទ14ដល់16 16បាទ ហ្នឹងហើយនេះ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 ណាអញ្ចឹងពី1កន្លះដល់4 1កន្លះដល់4អានេះ14ដល់16អញ្ចាំណាហ្នឹងណា1 1កន្លះ low 1កន្លះដល់4 high 14ដល់16ប៉ុណ្ណឹងយកបានអាចទទួលយកបាន បាទ បើក្នុងករណីយើងបញ្ចូលហ្គាសគ្រប់ហើយតែគីឡូនេះវាអត់ដល់ស្តង់ដារដែលយើងចង់បានប្រកាសជាមានបញ្ហាមួយក្នុងករណីវាទៀបជាងទៀបជាងអ្វីដែលយើងចង់បានអាចតែមិនខ្សោយកុំព្យូទ័រអាចតែខ្សោយកុំព្យូទ័របើសិនជាសម្ពាធវាខ្ពស់ជាងអ្វីដែលយើងចង់បានអាចស្ទះឬមួយក៏ខ្សោយកង្ហាល់ បាទ ចាំໄວហ្នឹងណាហ្នឹងហើយខាង low នេះវាអាចកំណត់ពីកំហូចរបស់កុំព្យូទ័របានបើក្នុងករណីខាង low នេះវាឡើងខ្ពស់គឺបានន័យថាកុំព្យូទ័រយើងខ្សោយក្នុងករណីខាង low ខ្ពស់ប្រកាសណាស់ថាខាង high វានឹងធ្លាក់ចុះ បាទ តោះណាប្រកាសណាស់ថាខាង high វាធ្លាក់ចុះដោយសារអីកុំព្យូទ័រវាខ្សោយវាអត់មានកម្លាំងបឺតទេហើយក៏វាអត់មានកម្លាំងបុកដែរអញ្ចឹងវាប្រកាសជាខូចកុំព្យូទ័រហើយអញ្ចឹងយើងមើលប្រៀបធៀបសម្ពាធពីរនេះយើងអាចវាយតម្លៃកំហូចកុំព្យូទ័របានប៉ុណ្ណឹង OK ឥឡូវប្រព័ន្ធរបស់យើង OK ហើយអស់អត់មានទៀតទេណាបិទបានអត់អីអស់ក្រោយក្រោយពីយើងតាមដានសម្ពាធរបស់វាមិញណាយើងដកពេលដែលចប់ការងារអស់វាប្រាប់ឲ្យយើងដកតយោណាដកតយោណាមុនបិទតយោណាមុនអញ្ចឹងណា បាទ ដើម្បីវាធ្វើការប្រៀបធៀបហើយដើម្បីឲ្យវាបឺតអាអាហ្គាសដែលនៅសល់នៅក្នុងតយោហ្នឹងចូលទៅក្នុង internal tank នេះអស់បានវាបញ្ចប់ការងារបញ្ចប់ហើយវាប្រាប់យើងថាការងាររបស់យើងនេះដែលយើង vacuum 3នាទីណាហើយនឹងយើងបញ្ចូលហ្គាសចំនួន8ខាំណា800ក្រាមគឺត្រូវបានចប់ណា complete process complete បាទ OK ហើយតែប៉ុណ្្នឹងយើង exit គឺចប់ចប់អស់លេងហើយយកលុយបានប៉ុណ្ណា OK ចប់ប៉ុណ្ណឹងណាសិន